เรื่องบองทลายนึ่งปองทลายมีนมนุษย์ปีเนี่ยจีบองทลายปองทลายหนึ่งนี้บองทลายจีเนี่ยกรอปองทลายจีเนี่ยมีนปรบสมบัติថ្ងៃមួយឪពុកក្មេកមានកិច្ចរវល់ត្រូវប្រាប់បងប្អូនកូនចៅឲ្យទៅស៊ីផឹកនៅព្រះគាត់បងថ្លៃនោះបានមកជួបនឹងបងបបួលទៅស៊ីឯផ្ទះឪពុកក្មេកបងថ្លៃនិយាយប្រាប់តាមត្រង់ថាមិនហ៊ានទៅស៊ីទេព្រោះខ្លួនជាអ្នកក្រមិនធ្លាប់ស៊ីម្ហូបចំណីល្អក្រែងមិនត្រូវបែបគេខ្មាស់គេបងថ្លៃនោះជាមនុស្សចិត្តសប្បុរសនឹងបងក៏ប្រាប់ទៅវិញថាមិនអីទេទៅពីអ្នកចោះបើមិនដឹងឲ្យតែធ្វើតាមខ្ញុំខ្ញុំស៊ីអីស៊ីនឹងទៅមិនក្រប៉ុន្មានទេបងទៅជាមួយនឹងខ្ញុំចោះបងក៏ព្រមទៅលុះទៅបរិភោគនៅទីនោះបបួលគ្នាស៊ីបាយតាមធម្មតាទៅដល់គេលើកទម្លាប់ខ្ចៅមកប្អូនក៏យកចង្កឹះចាប់មួយមកពោមរួចជញ្ជក់អស់ខ្ជាក់សំបកខ្ចៅនោះដាក់នៅនឹងកន្លែងហើយគេចោលសំបកនោះទៅឯបងនោះមិនដឹងដោយមិនបានឃើញគេធ្វើដូច្នោះក៏ខំជញ្ជក់ហើយខំទាំងទំពីសម្បកខ្ចៅនោះទាល់តែល្អិតខំលេបទៅប្អូនឃើញដូច្នោះក៏លែងស៊ីខ្ចៅនោះទៅចាប់យកអំពៅដែលគេឡៅទុកនៅចាននោះមកស៊ីស៊ីរួចគេយកកន្សែងខ្ជាក់ដាក់ហើយចោលទៅទៀតបងឃើញគេស៊ីអំពៅក៏យកអំពៅនោះមកស៊ីនឹងគេទៀតខំទំពីអំពៅទាល់តែល្អិតកាលេបទៅទៀតប្អូនលែងស៊ីអំពៅវាទៅស៊ីសម្លមីស៊ូទៀតទើបតែនឹងពោមចូលក្នុងមាត់នឹកឃើញបងស៊ីអំពៅទាំងកាក់នោះហើយអស់សំណើចទុកមិនឈ្នះក៏ចេញសំលេងមកឮសូរតែខឹកដោយហេតុខ្យល់ទុកខឹកនោះមីស៊ូក៏ស្ទុះឡើងចូលទៅឲ្យរុញច្រមុះទាំងពីរចេញមីស៊ូនោះមកក្រៅដោយអំណាចខ្យល់បងថ្លៃឃើញដូច្នោះក៏ចោលចង្កឹះទៅក្នុងថាសថាទេលែងស៊ីហើយស៊ីឯទៀតធ្វើតាមសំបីខ្ចៅនឹងអំពៅទាំងសម្បកទាំងកាក់ក៏ស៊ីបានទាំងអស់ដល់មីស៊ូឃ្លុបនឹងច្រមុះដូច្នេះធ្វើមិនបានទេប្អូនឯងស៊ីតែឯងចុះបងលែងស៊ីហើយស៊ីទៅទៀតមិនកើតទេពុតគ្រូកំត្រាប់ច្បាប់គ្រូឲ្យយោ